ចាក់កោវិស័យនៃការដាក់ចេញនៅទស្សនៈទានគោលនយោបាយរបស់រដ្ឋាភិបាលគឺផ្អែកទៅលើនេះឯងបើបដោះផ្ដោមកហើយមិនឲ្យលូតយើងទៅធ្វើអីបើខំប្រឹងលើកទឹកចិត្តឲ្យហ៊ានតែមកនៅតែអន្តរាគមន៍មកជាប់ទៅដែរអ្នកដែលអត់មានខ្សែទយោប្រឡងមិនជាប់ចាំបាច់ទៅធ្វើអីមានពីណាទៅហ៊ានទៀត នៅក្នុងនេះគោលនយោបាយរបស់រាជរដ្ឋាភិបាលតាំងពីយុទ្ធសាស្ត្រចតកោណឥឡូវបញ្ចកោណបានដាក់ស្នូលមួយនៃការពង្រឹងប្រទេសជាតិរបស់យើងស្នូលនៃយុទ្ធសាស្ត្រចតកោណនិងស្នូលនៃយុទ្ធសាស្ត្របញ្ចកោណគឺអភិបាលកិច្ចដែលជាធាតុផ្សំមួយសំខាន់ណាស់ពិតណានៅក្នុងសង្គមមិនមែនតែរាជរដ្ឋាភិបាលទេ មានវិស័យឯកជនវិស័យសង្គមស៊ីវិលប្រជាពលរដ្ឋសប្បាយប៉ុន្តែយើងត្រូវចាប់ផ្ដើមនៅក្នុងរាជរដ្ឋាភិបាលនៅក្នុងការជំរុញនៅវប្បធម៌នេះនៅក្នុងស្ថាប័នរដ្ឋតែម្ដងហើយនេះហើយដែលជាក្នុងអាណត្តិច្រើនដែលយើងពង្រឹងគោលនយោបាយវិមជ្ឈការគោលនយោបាយពង្រឹងបង្កើតយន្តការច្រកចេញចូលទៅមួយតាមក្រសួងស្ថាប័នថ្នាក់ខេត្តបង្កើនសិទ្ធិនិងការទទួលខុសត្រូវគឺដើម្បីធ្វើកម្ដៅទៅប្រទេស និយាយដោយឡែកយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់យើងក៏មិនខុសពីយុទ្ធសាស្ត្រចតកោណកម្រើមរួមស្នូលគឺការកំណែទម្រង់និងការពង្រឹងអភិបាលកិច្ចនិងការធ្វើទំនើបកម្មស្ថាប័នរដ្ឋឲ្យคล้ายទៅជារដ្ឋបាលសាធារណៈទំនើបប្រកបដោយសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតនិងស័ក្តិសមចឹងនេះហើយដែលឆ្លើយនឹងសំណួរសួរថាតើយើងត្រូវ បង្កើតនិងថែរក្សាបរិស្ថានសង្គមយើងយ៉ាងណាដើម្បីឲ្យទុនទានមនុស្សយើងដែលខំប្រដោះប្រដាលហើយคล้ายទៅជាទុនទានដែលអាចបញ្ចេញសក្តានុពលនឹងរូតដែលជាកត្តាមានលទ្ធភាពសក្តានុពលគ្រប់គ្រាន់ដើម្បីជំរុញសង្គមជាតិយើងឲ្យคล้ายទៅជាសង្គមកាន់តែអភិវឌ្ឍខ្ពស់គឺបរិស្ថាននេះហើយយើងយកទិសដៅនេះឆ្លើយសំណួរនេះដាក់ចូលទៅក្នុងក្របខណ្ឌគោលនយោបាយ នៅក្នុងវិធានការកន្លឹះ 5 ដែលខ្ញុំដាក់ចេញនៅក្នុងយន្តការនេះគឺវិធានការកន្លឹះទី 1 គឺការកំណែទម្រង់និងបង្កើនប្រសិទ្ធភាពរដ្ឋបាលសាធារណៈក្នុងនោះមានកិច្ចការ 3 ទី 1 ក៏ពាក់ព័ន្ធនឹងការប្រឡងរឹសមន្ត្រីច្បាប់ដែលយើងបានអនុវត្តរួចហើយជាមួយនឹងការរឹសមន្ត្រីកសិកម្មនេះលើកទី 1 250 នាក់ ចិត្ត 10,000 នាក់ដាក់ពាក្យយក 250 នាក់បាទម៉ោងស្មើនេះខ្ញុំតាមមើលមិនទាន់មាន complaint មិនអាចជាប់ទាំងអស់ទេ 10,000 នាក់យក 250 ប្រកាសមានអ្នកជាប់អ្នកធ្លាក់ហើយខ្ញុំពីណាចង់ផ្ទាល់ជាមួយខ្ញុំក៏បានចិត្ត 10,000 នាក់យក 250 នាក់ប្រកាសតែមានធ្លាក់ហើយប៉ុន្តែធ្លាក់ដោយអស់ចិត្តគិតថាការដឹកនាំប្រឡងដោយមានកូដាធិបតី ឥឡូវនិយាយពេលខ្ញុំបានចារឯកភាពឲ្យ 5 ក្រសួងទៀតដែលនៅជាពាក់សម្រាប់រឹសឆ្នាំក្របខណ្ឌ 2023 ដែលនៅសល់ 5 ស្ថាប័នទៀតប្រឡងដែរព្រោះកាលដែលយើងបង្កើតរដ្ឋាភិបាលថ្មីមាន 6 ស្ថាប័នដែលត្រូវប្រឡងមានក្រសួងអប់រំមាន 2 តង់យើងប្រឡងមួយតង់ហើយនៅក្រសួងកសិកម្មដោយមុខងារសាធារណៈប្រមាណអ្នកដែរមិនមុខងារសាធារណៈខាងសាធារណៈការដឹកជញ្ជូននៅក្រសួងប្រមាណទៀត ខ្ញុំឲ្យសិនរៀបចំនីតិវិធីថ្មីសិនដើម្បីយើងធ្វើចឹងនឹងបន្តតទៅទៀតហើយវិជារបត់ពួយនៅក្នុងការពង្រឹងស្ថាប័នរបស់យើងដើម្បីលើកទឹកចិត្តហើយទី2ការកំណែទម្រង់ផ្ទៃក្នុងក្រសួងស្ថាប័នចំពោះយន្តការដែលមានស្រាប់បូកជាមួយនឹងការប្រើប្រាស់មន្ត្រីដែលមានស្រាប់ដើម្បីរៀបចំធ្វើយ៉ាងណាបង្កើនប្រសិទ្ធភាពនិងផ្ដល់ឱកាសនៅក្នុងការបដិសេធប្រដៅបន្ថែមពង្រឹងបន្ថែមក៏ដូចជាឱកាសនៅក្នុងការគ្របពេចដែលបដិស
quân ở phía dân tàu bà cao bà rì thàn môi để ai đi lụt lô tèm mân trái thầm mây đà rớt tèm mân trái để biến sạp nâng phụ bọn lực tất chất đại phụ cho môi đứng là tập hòa kà ghi xe mặt tập cạp
Hãy nít cứ chìa quay đại dương trời thư. Cứ ca tờ nia nơi bà rì thà bùi. Đã bày lực tật chất đòi nẹ tật ọc đi. Để cổng ca thư. Hãy nít cứ chìa cố đăng mùi đại dương trời thà. Hãy xâm nua đại bì. Và đó bà áo tôn tiên mà nữ giang mạch. Tẻng khốn nông nâng cao bà tê. Xâm bày tài mần trây rồi bà dương nơi tam của dương. Bà rì thà dương. Đã bàn thư hỏi chụp chư. Hãy chụp bàn chơi thư. Trong xe sắp chạm này dừng bàn thua ca. Cầm nay tùm rung chạm. Bàn tay cầm nay tùm rung bàn chọp thì trời thua chọp chưa bà chăm. Đắm bay bà đất vừa vai tùm lấy chưa bà chăm. Dừng thua chạy chạm hơi tam của xuống xa bàn. Bị bột bột bảo. Tại dừng trời đào phê luôn dừng đôi khi. Đào tùm bốc hỏi à dụ. Cảm tùm bốc hỏi mình mến thay dừng. Mình nâng score được bùi tại tì. Bàn tay trời phê khá. Trời ta chốt đắm bay chay so của phía bữa đại.